ទរជាសិកជនជាទីគោរពមន្ត្រីសុខាភិបាលបានបង្ហាញឈ្មោះអ្នកដែលចាក់ថ្នាំខុសច្បាប់នៅខេត្តស្វាយរៀងនិងប្រកាសចាត់វិធានការតាមផ្លូវច្បាប់ចំពោះអ្នកទាំងអស់នេះដែលតែងតែបង្កគ្រោះថ្នាក់និងស្លាប់ដល់អ្នកជំងឺជាច្រើនក្រសួងសុខាភិបាលបានបន្ថែមថាមន្ត្រីសុខាភិបាលបានណែនាំហាមឃាត់និងបានឲ្យធ្វើកិច្ចសន្យាជាច្រើនដងរួចមកហើយនិងមិនអនុញ្ញាតឲ្យធ្វើកិច្ចសន្យាជាបន្តទៀតទេទីសុខាភិបាលខេត្តស្វាយរៀងបានជូនដំណឹងដល់បងប្អូនប្រជាពលរដ្ឋក្នុងខេត្តស្វាយរៀងទាំងអស់ថាបច្ចុប្បន្ននេះនៅមានអ្នករកស៊ីដើរចាក់ថ្នាំជាច្រើនគ្មានសញ្ញាបត្រនិងគ្មានច្បាប់អនុញ្ញាតពីមន្ទីរសុខាភិបាលខេត្តឬពីក្រសួងសុខាភិបាលកំពុងដើររកស៊ីចាក់ថ្នាំយ៉ាងអនាធបត័យនៅក្នុងខេត្តស្វាយរៀងលោកកែរដ្ឋាប្រធានមន្ទីរសុខាភិបាលខេត្តស្វាយរៀងបានថ្លែងប្រាប់អង្គភាពព័ត៌មាន Fresh News នៅព្រឹកថ្ងៃទី24ខែឧសភាឆ្នាំ2019ថាអ្នកដើរចាក់ថ្នាំគ្មានសញ្ញាបត្រនិងគ្មានច្បាប់អនុញ្ញាតទាំងនេះតែងលួចលាក់ដើរព្យាបាលនឹងចាក់ថ្នាំតាមផ្ទះដោយដាក់ថ្នាំសេរ៉ូមក្នុងថង់តាមកបបដាក់ក្នុងកន្ត្រកឬក្រោមកែបម៉ូតូជាដើមឡាក់កន្លងមកអ្នកទាំងអស់នេះតែងតែបង្កគ្រោះថ្នាក់និងស្លាប់ដល់អ្នកជំងឺជាច្រើនលោកថាអាស្រ័យហេតុនេះដើម្បីជៀសវាងមានគ្រោះថ្នាក់បន្តទៀតមន្ទីរសុខាភិបាលខេត្តសំណូមពរដល់បងប្អូនប្រជាពលរដ្ឋទាំងអស់នៅពេលមានជំងឺសូមមេត្តាកុំទៅពិនិត្យព្យាបាលជាមួយអ្នករកស៊ីដើរចាក់ថ្នាំគ្មានសញ្ញាបត្រនិងគ្មានច្បាប់អនុញ្ញាតតទៅទៀតដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋងាយស្រួលចំណាំមន្ទីរសុខាភិបាលនិងផ្សព្វផ្សាយបញ្ជីឈ្មោះអ្នករកស៊ីដើរចាក់ថ្នាំគ្មានសញ្ញាបត្រនិងគ្មានច្បាប់អនុញ្ញាតតាមបណ្ដាញសារព័ត៌មានតាមមណ្ឌលសុខភាពនិងតាមឃុំសង្កាត់នៅក្នុងខេត្តស្វាយរៀងមន្ទីរសុខាភិបាលខេត្តសូមជម្រាបជូនផងដែរដល់អ្នកដើរព្យាបាលចាក់ថ្នាំគ្មានសញ្ញាបត្រនិងគ្មានច្បាប់អនុញ្ញាតទាំងអស់ត្រូវបញ្ឈប់ជាបន្ទាន់នៅរាល់សកម្មភាពខុសច្បាប់ទាំងនេះពីព្រោះមន្ទីរសុខាភិបាលបានណែនាំហាមឃាត់និងបានឲ្យធ្វើកិច្ចសន្យាច្រើនដងរួចមកហើយនិងមិនអនុញ្ញាតឲ្យធ្វើកិច្ចសន្យាជាបន្តទៀតទេមន្ទីរសុខាភិបាលខេត្តបានរៀបចំបែបបន់ធ្វើពាក្យបណ្ដឹងចំពោះលោកស្រីដែលរកស៊ីដើរចាក់ថ្នាំគ្មានសញ្ញាបត្រនិងគ្មានច្បាប់អនុញ្ញាតពីមន្ទីរសុខាភិបាលឬពីក្រសួងសុខាភិបាលទាំងអស់ក្នុងខេត្តស្វាយរៀងទៅតុលាការហើយដូច្នេះបើសិនជាលោកស្រីនៅតែដើររកស៊ីចាក់ថ្នាំគ្មានសញ្ញាបត្រនិងគ្មានច្បាប់អនុញ្ញាតតទៅទៀតលោកស្រីនឹងត្រូវប្រឈមមុខនឹងច្បាប់នៅតុលាការលោកអ្នកកំពុងស្វែងរកលំនៅឋានដែលមានតម្លៃទាបសមរម្យសំណង់រឹងមាំក្នុងក្រុងមែនទេដូច្នេះលោកអ្នកមានជម្រើសក្នុងការទិញដើម្បីរស់នៅផងនិងអាចទទួលបានចំណេញផងនោះគឺបូរីលេងនវត្រាអាចបំពេញបំណងលោកអ្នកបានដោយទីតាំងស្ថិតនៅជិតផ្លូវវែងស្រេងចេញពីស្តុកណតព្រីទូរទស្សន៍អាស៊ីអាគ្នេយ៍ត្រឹមតែ4គីឡូម៉ែត្រប៉ុណ្ណោះហើយជាតំបន់មាសមានការអភិវឌ្ឍស្រាប់លក្ខណៈអន្តរជាតិបូរីលេងនវត្រាតម្លៃទាបបំផុតនៅក្នុងទីក្រុង